បកិច្ចរបស់ប្រជាពលរដ្ឋដែលថាក្នុងនាមជាប្រជាពលរដ្ឋនៅក្នុងសង្គមមួយហើយយើងត្រូវចូលរួមនឹងសង្គមនឹងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺដែលអ្នកខ្លះលើកឡើងថាជារឿងបន់អ្នកគេជារឿងបន់គេជារឿងបន់នយោបាយមិនមែនជារឿងរបស់ខ្លួននោះណាអញ្ចឹងខ្ញុំកណ្ដាលស្មារតីបានលើកឡើងច្រើនរហូតមកដល់ថ្ងៃហ្នឹងមានសំណួរដែលតាកតោនឹងព្រះសង្ឃហើយប្រហែលថ្ងៃមុននឹងទៀតសោតខ្ញុំប្រកាសណាស់ស្មារតីក៏បានធ្វើសេចក្តីបរិយាយរឿងរ៉ាវខ្លះដែលតាកតោរឿងព្រះសង្ឃចូលរួមនឹងនយោបាយដែលខ្ញុំកណ្ដាលស្មារតីបានលើកពីចំណុចទី1តាកតោនឹងរដ្ឋធម្មមនុញ្ញដែលនិយាយអំពីកតាបកិច្ចឬនិយាយពិសិដ្ឋរបស់ប្រជាពលរដ្ឋទាំងពីរភេទ Both Citizen of Cambodia ហ្នឹងហើយប្រជាពលរដ្ឋខ្មែរទាំងពីរភេទគឺមានសិទ្ធ Have the right និង Have the right មានសិទ្ធចូលរួម to join the នយោបាយគឺ politician គឺអាចមានសិទ្ធចូលរួមទៅនឹងការនយោបាយក្នុងព្រឹត្តិការណ៍នយោបាយតាមដានសកម្មភាពសង្គមប៉ុន្តែសំណួរបន្ទាប់ហ្នឹងគាត់សួរថាតើខុសឬក៏ត្រូវចូលរួមបានឬក៏អត់កលែងហ្នឹងខ្ញុំកណ្ដាលសាធិធពជួបច្រើនទាំងកណ្ដាលគុណម្ចាស់ដែលជាព្រះសង្ឃខ្លួនឯងផ្ទាល់ហើយទាំងញាតិញោមក៏អញ្ចឹងដែរហើយញាតិញោមខ្លះឃើញព្រះសង្ឃមានការចូលរួមសកម្មនៅរឿងនយោបាយរឿងការពារប្រៃឈើរឿងអីក៏ស្អប់ក្បើមទៅអត់ជ្រះថ្លាអត់ធ្វើបន់សឹងតែដាច់ព្រឹងតែដាច់ចង្ហាន់លោកអីចឹងទៅក៏មានដែរតែញាតិញោមខ្លះដែលគាត់យល់ដឹងពីរឿងហ្នឹងសារៈប្រយោជន៍ហ្នឹងគាត់ក៏ខ្លះណែឧបត្ថម្ភគ្រប់គ្រងជ្រោមជ្រែងលោកទៅហ្នឹងវាមានរឿងអញ្ចឹងនៅក្នុងសង្គមហ្នឹងហេតុអីបានមានរឿងអញ្ចឹងកើតឡើងថាវាតាកតោងនឹងការយល់តាកតោងនឹងការយល់ទៅវិញទៅមករបស់សង្គមយើងហ្នឹងឯងនៅពេលដែលប្រជាពលរដ្ឋយល់ថារឿងនយោបាយជារឿងរបស់អ្នកនយោបាយពេលហ្នឹងយើងការចូលរួមបណ្ឌប្រជាពលរដ្ឋហ្នឹងវាទៅជារឿងមួយមិនសំខាន់ទេប៉ុន្តែនៅពេលដែលគាត់យល់ថាជារឿងរបស់ខ្លួនទាំងអស់គ្នាជារឿងរបស់ខ្លួនទាំងអស់គ្នាឬក៏ជាកតបកិច្ចរបស់ខ្លួនទាំងអស់គ្នាដល់តែចូលរួមទៅវាជារឿងមួយសាមញ្ញវិញជាក់ស្ដែងយើងឧទាហរណ៍ថារឿងព្រះសង្ឃអញ្ចឹងចូលរួមបានឬមិនបានវាជារឿងមួយលេងចម្លែកសម្រាប់ប្រិមិត្តសម្រាប់ញាតិញោមណាបើសិនញាតិញោមឬក៏ប្រិមិត្តដឹងថាជាកតបកិច្ចរបស់លោកហើយដែលទី2ខ្ញុំកណ្ដាលសមាភិបបានលើកឡើងដែរនោះថាចំណុចទី2កាលពីប្រហែលថ្ងៃមុនគឺតាកតងទៅនឹងច្បាប់នៃការបោះឆ្នោតអញ្ចឹងអត់មានការហាមឃាត់អីទេហើយចំណុចមួយទៀតដែរគឺអត់មានការសេចក្តីប្រកាសណាពីមន្ត្រីសង្ឃដែលថាហាមឲ្យចូលរួមដល់ពេលគាត់សួរថាចូលរួមបានដែរឬទេហើយខុសនឹងត្រូវកណាគុណចាស់ញាតិញោមសូមកត់សម្គាល់កន្លែងនេះថាបានដែរឬទេហើយខុសឬក៏ត្រូវបើយើងនិយាយបានដែរឬទេបានហើយដល់ញាតិញោមខ្លះឬបើយើងឆ្លើយកាត់ដាច់ម៉ាត់អញ្ចឹងថាស្អីទៅលោកអោយនៅតែស្ងៀមអោយតែឆាន់ហើយមិនដឹងទៅចូលរួមអីញាតិញោមត្រូវដឹងពាក្យថាចូលរួមណាត្រូវយល់ដឹងត្រូវយល់ត្រង់ពាក្យថាចូលរួមទៅនឹងចូលរួមនឹងនយោបាយមិនមែនធ្វើនយោបាយទេបើថាកន្លែងហ្នឹងបែងចែកដៃទៅបើញាតិញោមពិបាកយល់ចូលរួមនយោបាយមិនមែនធ្វើនយោបាយទេចូលរួមបានន័យថាម៉េចបានន័យថាយើងតាមដាននៅស្ថានភាពប្រទេសជាតិយើងតាមដាននៅស្ថានភាពរបស់អ្នកនយោបាយដែលគាត់ទៅឈរកពស់ជាងយើងថាកពស់ជាងចុះដែលគាត់ឈរទីដែលកពស់ជាងយើងសម្រាប់ឲ្យយើងមើលសម្រាប់ឲ្យយើងជ្រើសរើសសម្រាប់ឲ្យយើងដឹងថា
តើវិធីសាស្ត្រណាដែលនាំទៅរកភាពចម្រុងចម្រើនតើគណៈបកនយោបាយណាដែលនាំដែលមានវិធានការល្អសម្រាប់នាំទៅរកភាពចម្រុងចម្រើនតើគណៈបកណាដែលគេបង្កើតគ្រាន់តែជាឆ្នាំងបាយរបស់គេគឺបង្កើតត្រឹមតែមុខរបរដើម្បីចិញ្ចឹមជីវិតដើម្បីចិញ្ចឹមគ្រួសារដើម្បីចិញ្ចឹមតង្វងតកោរបស់ខ្លួនឧទាហរណ៍អញ្ចឹងណាអញ្ចឹងពេលយើងតាមដានយើងមើលឃើញតើអ្នកណាដើម្បីតលះបងសម្រាប់ទេជាតិអីពេលយើងតាមដានអញ្ចឹងយើងចូលរួមហ្នឹងយើងឃើញណាយើងដឹងថាអ៊ូល្អល្អល្អអញ្ចឹងទៅដឹងថាអ៊ូមួយនោះល្អគាត់លះបងដោយពេលប្រកាសតើគណៈបកណាដែលបោកជាពរដ្ឋតើគណៈបកណាដែលជាអ្នកជួយដល់ជាពរដ្ឋដោយពេលប្រកាសដល់តាមដានយ៉ាងសកម្មទាំងប្រមាណទាំងប្រមាណទាំង10បកក៏តាមដានទាំង10បកទៅស្អីស្អីដល់ពេលយើងតាមដានអញ្ចឹងយើងមិនយល់ច្បាស់យល់ច្បាស់តើយើងគិតសម័យគិតមើលថាជាពរដ្ឋមួយប្រទេសនេះជាពរដ្ឋមួយប្រទេសនេះស្រាប់តែយល់រឿងនឹងទាំងអស់គ្នាទៅហើយរឿងអីខុសទៀតរឿងអីការជ្រើសរើសឬការប្រព្រឹត្តទៅនៅសង្គមវាអាចខុសអាចធ្លាក់ចុះបានវាអត់ទេណាគឺវាត្រូវតែមានការរីកចម្រើនអញ្ចឹងទៅដល់ពេលសួរថាខុសត្រូវកន្លែងហ្នឹងខ្ញុំកណាត់ថាភាពចង់ទាញញាតញោមតរោមិនអត់រោសម្ដេចព្រះសង្ឃរាជចំនួនមុំតិចញាតញោមថាចូលរួមបានអត់ណាដល់ពេលខ្ញុំកណាត់ថាភាពឬពាក្យសម្ដីញាតញោមឬកណាគុណចាស់និយាយមកកាន់ខ្ញុំកណាត់ថាភាពថាកុំយើងជាលោកសង្ឃកុំចូលរួមរឿងនយោបាយយើងជាអ្នកធัวយើងត្រូវនៅដោយបែបដោយលែកជាអ្នកធัวទៅកុំទៅលូកលាន់រឿងហ្នឹងកុំទៅខ្វល់រឿងហ្នឹងគ្រាន់តែឮពាក្យហ្នឹងណាខ្ញុំកណ្ដាលអាភិបអសូរចិត្តមានអសូរអ្នកញាយទេអសូរដល់សម្ដេចព្រះសង្ឃរាជជូតទៅញៀនណោជួនណាតអសូរដល់ទៅធម្មបាលខៀវជុំអសូរដល់ទៅប៉ាន់វិរិយប៉ណ្ឌតប៉ាន់តតបាងខាត់អសូរដល់ហែមជីវអសូរដល់សម្ដេចសង្ឃទាំងប្រមាណព្រះអង្គកន្លងទៅអតីតកាលនោះមើលសកម្មភាពរបស់ព្រះអង្គគ្រប់ព្រះអង្គមើលសម្ដេចព្រះសង្ឃរាជជួនណាតសុមេធាធិបតីហ្នឹងលោកធ្វើអីខ្លះនៅក្នុងសង្គមតើគ្រាន់តែជាព្រះសង្ឃមួយព្រះអង្គគង់នៅតែស្ងៀមនឹងកលែងចាំតែទទួលចង្ហាន់ទទួលអាហារទទួលតែយាទានឬក៏ធ្វើខ្លួនតែជាអ្នកសម្រាប់អោយអ្នកដែលចង់មកបូជាតែមកបូជាប៉ុណ្ណឹងឬយើងមើលសកម្មភាពរបស់ទ្រង់មើលតាំងតែពីចាប់ដើមមាននិយាយទៅគឺសកម្មភាពមើលទាំងអស់ទៅតាំងពីសរសេរសភៅសេវចនានៅក្រមទាំងប្រអប់រំតាំងពីទៅបង្ហាត់ទៅបរៀនឬក៏មានភាពស្អិតល្មួតតំណាក់តំណងជាមួយនឹងព្រះមហាក្សត្រដាច់តាអីចាប់ដើមនោះរឿងអីហើយតាំងពីតបស្ថានភាពប្រទេសជាតិមិនអោយមានសង្គ្រាមអីនឹងក្រែងការចូលរួមរបស់ពីសម្ដេចព្រះសង្ឃរាជអញ្ចឹងក៏លឺញោមញោមនិយាយអញ្ចឹងអាសូរដល់សម្ដេចជួនណាតលោកខំមិនសល់សនាពហុជាច្រើនមកទី2ក្រៅពីសម្ដេចជួនណាតខៀវជុំក្បាលមេក្រូប៉ាងខាត់ក្បាលមេក្រូចាប់ស្រែចាប់ប្រកាសអោយអ្នកទាំងអស់គ្នាចូលរួមអោយអ្នកទាំងអស់គ្នាខ្វល់ខ្វាយអោយអ្នកទាំងអស់គ្នាឈឺឆ្អែលអត់មានប្រព័ន្ធផ្សព្វផ្សាយរបៀបនេះទេលោកខំសេសភៅបែបសាសនាផងបែបទស្សនវិស័យផងបែបសង្គមផងទៅមើលសភៅព្រះអង្គធម្មបាលខៀវជុំកណ្ណាគុណចាស់ញាតញោមបើចង់អានសភៅតេតងសាសនាហើយនឹងទេសនាខៀវជុំល្អខ្ញុំកណ្ណាភាពឃើញណាស់ធ្លាប់អានមកល្អសភៅលោកអត់សូវច្រើនប្រមាណទេយើងកំងមកចប់អស់តែជាង100,000ទេកំងមកចប់អស់ប្រហែលជាអស់ច្រើន200,000តែម្ដងអូឥឡូវបើចាញ់សភៅអ្វីចកខ្មែរអីគេអីហ្នឹងមួយទៀតប្រហែលជាឡើងដល់200,000ហ្នឹងមកចប់ណាទៅកំងចប់នៅបណ្ដាគានៅបណ្ដាគាត្រៃរតនៅបណ្ដាគាត្រៃរត
ប្រហែលជាគៀកទៅផ្សារកដាលម្ដុំនឹងខ្ញុំកណ្ដាលថាភាសាទៅធ្លាប់កំងដល់ពេលអញ្ចឹងទៅបើដើម្បីយកដឹងតើអានមើលហេតុអីបានលោកចាំបាច់សេសសភៅហេតុអីបានលោកចាំបាច់ទៅទេសនាទូលមើលអប់រំដល់ញាតិញោមអញ្ចឹងថានឹងគឺជាសកម្មភាពចូលរួមក្នុងសង្គមណាផ្នែកនយោបាយយើងថាផ្នែកនយោបាយគឺជាមធ្យោបាយនោះព្រះអង្គក្រៅពីនោះពីណាទៀតបាងខាត់ទៅមានសម្លេងលោកខ្លះដែរស្រាប់លោកលោកទេសនាមើលណាទៀតអឺហែមជីវហែមជីវត្រូវបានគេចាប់យកទៅជាមួយនឹងកន្លងនោះធ្លាប់ជួបគ្នាជាមួយនឹងប៊ុនច័ន្ទម៉ុលដែលគាត់ជាអ្នកសេសភៅអ្នកទោសនយោបាយអីហ្នឹងគុកនយោបាយអ្នកទាំងអស់គ្នាសាកពិចារណាមើលដល់ពេលយើងនិយាយភាសានឹងទៅកាន់អង្គដតីនិយាយទៅកាន់អ្នកដតីតើអ្នកទាំងអស់គ្នាបានគិតដល់សម្ដេចព្រះសង្ឃរាជដែលខំព្យាយាមលះបង់នៅប្រជជនមេយុទេហែមជីវត្រូវបានបើថាមកក្នុងប្រវត្តិមិនបានមើលប្រវត្តិអីទៅមើលតែសភៅគុកនយោបាយគាត់ប៊ុនច័ន្ទម៉ុលគាត់និយាយដែរគាត់និយាយថាពេលដែលទៅចាប់ដាក់គុកបញ្ជូនទៅកោះតឡាចហើយពេលដែលបញ្ជូនទៅកោះតឡាចអឺលោកនៅតែធ្វើកោតកម្មនៅតែអត់ទទួលស្គាល់ថាខ្លួនឯងខុសជាគេមូលបកាច់នោះចំនួននោះដល់ពេលអញ្ចឹងទៅចង្ហាន់លោកអត់ឆាន់ធ្វើបាត់តែគេដោះស្បងចពោចាញ់អស់តែលោកចូលរួមយ៉ាងសកម្មរឿងអស់ហ្នឹងហើយរឿងទាំងអស់កើតមករួមទាំងសង្គ្រាមឆាតរួមទាំងអសរសាស្ត្រដែលសល់រងថ្ងៃដែលយើងប្រើបានរងថ្ងៃដល់សោះអីដល់សារព្រះសង្ឃចូលរួមនឹងតាហើយបើព្រះសង្ឃមិនចូលរួមគឺសូន្យសូន្យទៅទេអញ្ចឹងបានញាតញោមបានខ្ញុំកណាថាភាពឃើញសង្គមយើងបែងចែកគ្នាអញ្ចឹងរងាយចេះតែមានការព្រួយបារម្ភមួយហើយក៏មានការសង្វេគក្នុងចិត្តមួយដែរសង្វេគត្រង់ថាហេតុអីបានញាតញោមនឹងគ្នានិយាយភាសានឹងទៅរួចណាលោកមិនគួរនឹងកាលណាបើលោកចេះចូលរួមចូលអីអញ្ចឹងឧទាហរណ៍ចេះឧទាហរណ៍យើងមើលព្រះសង្ឃចូលរួមក្នុងសង្គមមានដូចបុតបន្ទេញឬថាប្រកាសដុតខ្លួនឥឡូវលើកងាយរហូតដល់ឡើយនឹងអត់ទាន់ដុតទេហ្នឹងយើងឃើញលោកចូលរួមរហូតក្នុងសង្គមណាហើយដល់ឥឡូវនឹងលោកអត់ទាន់ដុតទេលោកថាលើកងាយនៅមានកិច្ចការអីជាដើមណាហើយព្រះអង្គលួនសវ៉ាតហើយព្រះអង្គព្រមធម្មជាតិនៅអរ៉ាល់ហ្នឹងគឺលោកចូលរួមការពារប្រៃឈើលោកចូលរួមមើលប្រជាប្រដ្ឋអីទាំងអស់រហូតដល់ពេលថ្មីថ្មីហ្នឹងមិនថ្មីថ្មីទេប្រហែលជាមួយខែពីរហ្នឹងសម្ដេចអីច្រឡំសម្ដេចនាយករដ្ឋមន្ត្រីនឹងនាយករដ្ឋមន្ត្រីបានលើកឡើងមកថាតើលោកការចូលរួមគ្នាអញ្ចឹងជួយការពារប្រៃឈើជួយអីអញ្ចឹងទៅទើបវាសល់ខ្លះឥឡូវដូចតំបន់លោកការពារនៅតំបន់នោះវាសល់ខ្លះអញ្ចឹងទៅលោកខំប្រឹងខ្លះខ្នែកហើយបើមិនលោកការពារមិនសល់ផងសัตว์ខ្លះសัตว์អីអញ្ចឹងឧទាហរណ៍អញ្ចឹងណានឹងក្រែងការចូលរួមដល់ញាតញោមណាបើថាបបួលគាត់ឲ្យគាត់ធ្វើបន្ទានខ្លះទៅដល់អ្នកដែលធ្វើជាប្រយោជន៍ដល់សង្គមអញ្ចឹងឧទាហរណ៍ចង់ឲ្យគាត់ជួយជុំជែងខ្លះជួយឧបត្ថម្ភខ្លះហ៎អត់ទេគាត់ស្អប់គាត់កំពើមដឹងនិយាយថាម៉េចទេអញ្ចឹងអាកន្លែងនេះបើមិនបានការចូលរួមពីលោកយ៉ាងម៉េចគឺបាត់សូន្យប៉ុន្តែពេលគេបែងចែកគ្នាអ្នកសិល្បៈគេថាយើងជាអ្នកសិល្បៈយើងអត់ត្រូវខ្វល់រឿងប្រទេសជាតិអត់ត្រូវខ្វល់រឿងនយោបាយទេហើយយើងអ្នកធัวយើងមិនត្រូវខ្វល់រឿងប្រទេសជាតិមិនត្រូវខ្វល់រឿងនយោបាយទេកន្លែងហ្នឹងបានខ្ញុំកណាភ្នាក់ភាពចាប់ដើមព្រួយបារម្ភហេតុអីបានមានភាសានឹងចាញ់មកទៅរួចណោះប្រទេសយើងទី1ពួកម្ដាយបានយើងដូនតាយើងដើរមកថាកូនណាចាំតាមគ្រូមកឥឡូវនិយាយកូនណាកុំលូដៃរឿងនយោបាយកុំចូលរួមរឿងនយោបាយដល់ពេលទៅជួបគ្រូហើយគ្រូនៅចាំឈ្មោះទីឥឡូវហ្នឹងគាត់ថានយោបាយមានលទ្ធផល4ទី1រត់ចោលស្រុកទី2ជាប់គុកទី3ស្លាប់ទី4ជោគជ័យគាត់និយាយចឹងប៉ុន្តែដល់ពេលយើងរៀនមែនទែនយើងសិក្សាមែនទែនទៅវាអត់មានរឿងចឹងទេអូននិយមនៅនយោបាយខុសហើយតាមដាន
តាមដានតាមដានតាមដាននៅស្ថានភាពប្រទេសជាតិហើយរឿងអីបានត្រូវទៅជាប់គុករឿងអីបានត្រូវទៅរត់ចោលសោះអត់ត្រូវអញ្ចឹងទេអញ្ចឹងបានជាប្រវត្តិលឺតែពាក្យហ្នឹងខ្លាចខ្លាចពាក្យថានយោបាយលែងហ៊ានចូលរួមលែងហ៊ានតាមដានទៅដល់ពេលយើងមិនចូលរួមយើងមិនតាមដានថាដូចដែលខ្ញុំកាលណាថាធៀបលើពីមនុស្សខូចអញ្ចឹងអូបានគេបើដាយអោយអញ្ចឹងខូចពេញទីហ្មងបានគេបើដាយអោយខូចពេញទីហ្មងខូចហ្មងណាខូចអញ្ចឹងខូចតាមចិត្តដល់ពេលចំណុចទី2គាត់ថាខុសក៏ត្រូវរឿងខុសនឹងត្រូវញោមពិចារណាដោយខ្លួនឯងតើណាពិចារណាដោយខ្លួនឯងត្រង់ថាខ្ញុំកាលណាថាភាពបានលើកឡើងអំពីសម្ដេចព្រះសង្ឃរាជទាំងបាល់ម៉ានឲ្យលឺអ្នកញោមនិយាយអញ្ចឹងអណិតអសោចិត្តដល់បតីរបស់សម្ដេចព្រះសង្ឃរាជប្រមាណចំនួនម៉ានអង្គដែលខំខ្លះខ្នែងខំប្រឹងខំតស៊ូមកនោះដើម្បីអីដើម្បីប្រទេសជាតិយើងដើម្បីទឹកដីយើងដល់ពេលយើងរងងាយវាទៅជាបង្កើតភាពអាត្មានិយមដល់គ្នានឹងគ្នាដែលថាទី1មាញ់តកតូននឹងដូនតាយើងអប់រំមកអញ្ចឹងនឹងគ្រូមួយចំនួនក៏និយាយអញ្ចឹងដល់ពេលនិយាយអញ្ចឹងយើងខ្លាចម្នាក់ម្នាក់ជាខ្លាចងប់ហ្នឹងណាព្រោះបើតដឹងថាស្លាប់តែមិនដឹងចង់ស្លាប់ទេទី2អ្នកដែលតែនិយាយអ្នកដែលកាន់ក្បាលមីក្រូហ្នឹងនិយាយឲ្យតែមរួយខ្លួនទេនិយាយមិនដែលហ៊ាននិយាយមិនដែលថាមិនហ៊ានទេប្រវត្តិសាស្ត្រសមត្ថភាពនៃការនិយាយប្រវត្តិសាស្ត្រក៏មិនដឹងរឿងសង្គមក៏មិនដឹងចាំតែប្រមាណគាថានឹងទៅតែប៉ុណ្ណឹងនិយាយមួយថ្ងៃមិនចេះចប់និយាយអរហូតនិយាយយ៉ាងទៅតាណានិយាយតែប៉ុណ្ណាទៅតាណានិយាយតែប៉ុណ្ណាដល់ពេលអញ្ចឹងទៅធ្វើឲ្យការចូលរួមបានញាតិញោមទាំងអស់នឹងមានការអត់យកចិត្តដាក់រឿងនឹងអញ្ចឹងបានបែងចែកខ្លួនឯងជាអ្នកធัวបែងចែកខ្លួនឯងជាអ្នកសិល្បៈបែងចែកខ្លួនឯងជាអ្នកជំនាញនេះជំនាញនោះទៅឧទាហរណ៍អញ្ចឹងទៅណាហ្នឹងសម្រាប់សំណួរទី1ហ្នឹងដែលថាចូលរួមបានឬអត់បានបើយើងអត់ចូលរួមតែមានវេណាចូលរួមទៀតញាតិញោមនៅស្រុកខ្មែរយើងព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋប្រហែលជានៅមេត្រានៅមេត្រាទី4ទី5ទេដូចផ្លេចមេត្រាទេហើយទី34ដូច34ហ្នឹងអឺអីសំទោស34ហ្នឹងពុទ្ធសាសនាជាសាសនាបណ្ឌិតហើយមេត្រាផ្ដើមដំបូងមកប្រមាណ3 4 5មេត្រាហ្នឹងបាវចនាជាតិហ្នឹងហើយបាវចនាជាតិជាតិសាសនាព្រះមហាក្សត្រអញ្ចឹងមិនខ្វះបានត្រូវតែចូលរួមតែអ្វីដែលខ្ញុំកណ្ដាលថាភាសានិយាយឬចូលរួមប្រកបដោយប្រសិទ្ធភាពចូលរួមប្រកបដោយគុណភាពណា participation quality or quality ណាគឺធ្វើម៉េចថាចូលរួមនោះឲ្យវាមានប្រសិទ្ធភាពតែចូលរួមវាមានប្រសិទ្ធភាពទៅធ្វើអីទៅចូលរួមធ្វើអីចូលរួមអញ្ចឹងគឺចូលរួមនាំតែបំផ្លាញនាំតែលាលួតដល់ប្រទេសជាតិវិញតាហើយចូលរួមមិនមែនថាអូគេផឹកទៅអង្គុយផឹកទៅចូលរួមក្នុងវងផឹកគេទៅអូសទាញគេទៅបញ្យល់ទៅប្រាប់ថាហ្នឹងបើយើងនិយាយថាហ្នឹងជាគុណវិបត្តិសម្រាប់សង្គមយើងបញ្យល់យើងបញ្យល់ប្រាប់ថាហ្នឹងមិនអាចបានទេវាជាគុណវិបត្តិដល់សង្គមអញ្ចឹងសូមអ្នកដកថយមកវិញមកដកថយវិញមកបើគេលេងលបែងយើងទៅចូលរួមទៅប្រាប់ទៅណាលបែងហ្នឹងវាអញ្ចេះនោះវានេះវានៃអស់ហេតុអស់ផលឧទាហរណ៍លើកដល់រឿងព្រះទៀតព្រះសម្មាសម្ពុទ្ធសម្ដែងលើពីការវិនិច្ឆ័យទាំងឡាយទាំងពួងនឹងចាញ់ពីលបែងហូហែសពគ្រប់បែបយ៉ាងណាហើយអាមិនអើមិនពើនឹងក៏វិនិច្ឆ័យដែរណាអាមិនអើមិនពើដែលថាសងំតែមកសុខនឹងមិនធ្វើម៉េចបានបើយើងទាំងអស់គ្នាសងំសុខបានសុខមែនវាស្រួលទេវាស្រួលទេសង្គមមួយនឹងសងំទាំងអស់គ្នាទៅសងំទាំងអស់គ្នានៅតែនឹងកន្លែងរៀងខ្លួនទៅបើបានសុខតែមិនមែនថាសងំសុខបានសុខទេណាវាមិនបានបើបានសុខដល់យើងបានចុះប្រកូនចៅយើងបើបានសុខតដល់កូនចៅយើងមានអីនៅគ្នាសងំទៅ
នឹងហើយដូចខ្ញុំកាលណាស្មារតីលើកឡើងរឿងតែម្បានមែនទាំងប្រវត្តិសម្ដេចប្រសងរាជតិចតួចមកហើយនឹងលោកយើងបច្ចុប្បន្ននឹងអីទៅដែលមានការការពារប្រៃឈើអីជាដើមណាប៉ុន្តែញាតិញោមតាមទួនដួងចិត្តមួយទៀតណាតាមទួនដួងចិត្តមួយទៀតតែការចូលរួមរបស់ញាតិញោមដែលខ្ញុំកាលណាស្មារតីលើកឡើងថាខ្វះគុណភាពនេះអាចចូលរួមខ្វះគុណភាពនោះសំខាន់មួយទៀតយើងមើលកន្លងមកញាតិញោមស្របដរអ៊ូទទំប្រាប់ខ្ញុំកាលណាស្មារតីថាចាញ់បោកអ្នកនេះចាញ់បោកអ្នកនោះចាញ់បោកក្មេងចាញ់បោកចាស់ការចូលរួមរបស់ញាតិញោមខ្វះគុណភាពនោះឯងការចូលរួមរបស់ញាតិញោមខ្វះគុណភាពបើញាតិញោមតាមដានតែម្ខាងអ្វីក៏ដោយបើមិនតាមដានអស់ញាតិញោមនឹងផ្អៀននឹងជ្រើសរើសផ្លូវដើរខុសនឹងចាញ់បោកគេអញ្ចឹងតែពេលចាញ់បោកគេអត់ស្ដីបន្ទោសឲ្យខ្លួនឯងទេអត់ថាខ្លួនឯងអន់ទៀតអត់ថាខ្លួនឯងអន់គឺថាខ្លួនឯងនៅគ្រាន់បាននឹងប៉ុន្តែនៅពេលដែលយើងទទួលស្គាល់ថាខ្លួនយើងអន់ណាពេលហ្នឹងយើងអាចនឹងតាមដាននៅរឿងមួយដែលត្រឹមត្រូវជាបន្តបន្ទាប់ទៀតនឹងសម្រាប់តកតងទៅនឹងបញ្ហាទី1ដែលខ្ញុំកណ្ណានថាភាពឆ្លើយសំណួររបស់ប្រិយមិត្តរបស់ញោមដែលគាត់បានសួរថាតើព្រះសង្ឃចូលរួមរឿងនយោបាយបានដែរឬទេនឹងឯងចម្លើយមកគឺបានដោយហើយបានហើយត្រូវចូលរួមប្រកបដោយប្រសិទ្ធភាពទីកន្លែងនេះញាតិញោមមើលតែនេះទីទៀតញាតិញោមជាអ្នករវល់ច្រើននៅក្នុងសង្គមជាអ្នករវល់ច្រើនចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារចិញ្ចឹមកូនចិញ្ចឹមចៅនិយាយទៅប្រកបមុខរបររស់ស៊ីរវល់ណាស់ក្រៅទីពីប៉ុណ្ណឹងហើយត្រូវបានបរិច្ចាគទៅកន្លែងផ្សេងទីរួមនឹងធ្វើបុណ្យទៀតបរិច្ចាគទៅកន្លែងផ្សេងហើយរួមនឹងធ្វើបុណ្យទៀតអញ្ចឹងការរវល់ការមមាញឹករបស់ញាតិញោមគឺថាមានញឹកណាស់រវល់ណាស់ហើយបើថាឲ្យបានតាមដានដិតដល់អត់សូវប្រមាណទេប៉ុន្តែព្រះសង្ឃអត់សូវមានកិច្ចការរវល់ច្រើនទេភាគច្រើនអត់បែកនិយាយទៅតែបរៀនហើយអត់សូវបានមានទៅធ្វើសែធ្វើចង្ការកិច្ចការអីចូលលួយរកកទេដល់អញ្ចឹងទៅស្ថានភាពចំណេះដឹងទូទៅអីអាចលោកយល់ច្រើនដល់លោកយល់ច្រើនលោកដែលថាត្រូវតែបើមានសិទ្ធិភាពលោកត្រូវធ្វើការងារហ្នឹងត្រូវយករឿងនឹងមកពយល់ត្រូវយករឿងនឹងមកពយល់ភាសាមកលមុំដល់ញាតិញោមដែលអាចស្ដាប់បានណាមកដល់ញាតិញោមដែលអាចស្ដាប់បានអាចស្ដាប់យល់ដល់ពេលអញ្ចឹងទៅញាតិញោមបានស្ដាប់លោកទៅញាតិញោមអាចនឹងយល់អំពីបញ្ហាក្រុមបញ្ហាស្ថានភាពទូទៅដូចខ្ញុំកាលណាស្ថានភាពអញ្ចឹងញាតិញោមមួយចំនួនចេះឲ្យតែមានរឿងចុចមកសួរមានរឿងនេះរឿងស្ថានភាពសង្គមណាមានរឿងអីអញ្ចឹងចុចមកសួរបាទហើយគុណចាស់ហើយឮថាអញ្ចេះឮថាចុះដូចម្សិលមិញខ្ញុំកាលណាស្ថានភាពលើកពីរឿងដូនត្រាំអញ្ចឹងគួរគាត់នឹងចុចមកសួរព្រៀតចុចមកសួរព្រៀតគុណចាស់ទៅថាគេថាគាត់បដិការអញ្ចេះបដិការអញ្ចោះមានគេបាតកម្មនឹងលន់បាតកម្មពួកជន់តវិញខុសច្បាប់នឹងដោយដំណាក់កាលយើងមួយបើថាគណៈពេលដែលពួកគឺគេបាតកម្មរឿងដាញ់ជន់តវិញខុសច្បាប់តស្រុកវិញនោះអ្នកបាតកម្មគឺពួកនោះឯងហើយយើងមិនតាមដានយើងមិនយកចិត្តទុកដាក់យើងមិនដឹងហើយដល់ពេលព្រះសង្ឃដឹងទៀតអត់ជួយធ្វើសង្ងមហើយខំនិយាយពាក្យល្អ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 នឹងល្អប្រកបចិត្តគេដើម្បីតម្រូវខ្លួនឯងឲ្យគេចូលចិត្តដើម្បីឲ្យគេលះមកខ្លួនឯងបងគេហៅថាលះបងនឹងទៅលះបងដើម្បីទៅខ្លួនឯងហើយជាអ្នកលះច្រើនផងព្រះសង្ឃនឹងហើយដល់ពេលមើលទៅព្រះសង្ឃភិក្ខុច្រើនទៅអ្នកជាប់ជាពាក្យច្រើនវិញអ្នកចង់បានមានអ្នកលះអ្នកលោកអ្នកលោកច្រើនវិញអ្នកលោកច្រើនវិញនឹងឯងអញ្ចឹងសរុបទៅគឺព្រះសង្ឃចូលរួមបានហើយជាការចូលរួមដោយប្រសិទ្ធភាពទៀតអញ្ចេះញាតិញោមកណ្ដាលគុំចាស់គាត់សម្គាល់ផងណាការចូលរួមមិនដឹងខ្ញុំកណ្ដាលស្មារតីថាឲ្យគាត់សម្គាល់ណារងាយ
ព្រះសង្ឃថាអញ្ចឹងទៅមួយចំនួនយើងនិយាយថាបុគ្គលទេមួយចំនួននៅក្នុងពុទ្ធសាសនាគេនាំគ្នាបង្កើតជាមុខរបរវិញអាកន្លែងហ្នឹងញាតិញោមពិបាកគាត់សម្គាល់ណាស់បង្កើតជាមុខរបរវិញហើយការឆ្លោះទាស់ទែងគ្នាមួយចំនួនហើយនឹងការដោះស្រាយបណ្ឌិតត្រីសង្ឃដែលមានសមត្ថកិច្ចហ្នឹងក៏អត់សូវមានប្រសិទ្ធភាពដែរខ្ញុំកណ្ដាលសមត្ថភាពធ្វើការគាត់សម្គាល់រយៈពេលប្រហែលឆ្នាំនេះនៅក្នុងសង្គមហ្នឹងហើយជាក់ស្ដែងញាតិញោមមើលតែតំបន់ភូមិញោមរស់នៅទៅតែឆ្លោះគ្នាលោករៀងមានឥទ្ធិពលរៀងខ្លួនតិចបំបែកតែវត្តបែកធ្វើគ្នាឆ្ងាយធ្វើឆ្ងាយគ្នាទេតែ10តែ 4-500 ម៉ែត្របែកវត្តព្រៀតបែកវត្តព្រៀតហើយបង្កើតតែវត្ត